ធត់ណាស់ដៃគោជាងមួយទឹកលឹបចូលទៅក្នុងលលាក្បាលបរិមាណតែមិនស្លាប់បរិមាណមានសភាពបាត់បង់ស្មារតីត្រូវបានគេដឹកយកទៅទម្លាក់ចោលនៅទីលានចាក់សំរាមដែលមានជាប់ដៃគោប្រវែងជាងមួយទឹកលឹបចូលទៅក្នុងខួរក្បាលតែមិនទាន់ស្លាប់នៅឡើយការប្រទះឃើញនេះបានកើតឡើងនៅថ្ងៃទី15ខែកក្កដាឆ្នាំ2024ស្ថិតនៅក្នុងឃុំសង្កែមួយស្រុកឆាបខេត្តព្រះវិហារសមាជិកបានដឹងថាបរិះរូបនេះត្រូវបានគេដឹកសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យខេត្តហើយបើតាមការតេស្ត scan ដោយកាមេរ៉ាស្មីអេងរកឃើញថាដៃគោមួយដើមនោះមានប្រវែងជាង1តឹងបានទម្លុះចំពាក់កណ្ដាលក្បាលនិងរលាកក្បាលធ្លុះចូលទៅដល់ចិត្តខ្ទង់ច្រមុះហើយនៅមានជីវិតនិងដឹងខ្លួនដែលគួរឲ្យរន្ធត់ជាទីបំផុតសមាជិកមិនបានបញ្ជាក់អំពីមូលហេតុនៃការប្រទះឃើញដៃគោនៅលើរលាកក្បាលបរិះនោះនៅឡើយទេដោយសារតែជនរងគ្រោះមិនមានស្មារតីគ្រប់គ្រាន់ម្យ៉ាងសមាជិកត្រូវប្រញាប់បញ្ជូនជនរងគ្រោះទៅកាន់មន្ទីរពេទ្យដូស៊ីនៅរាជធានីភ្នំពេញដើម្បីជួយសង្គ្រោះអាយុជីវិត